ដូចរឿងដែលសម័យព្រះពុទ្ធអញ្ចឹងអ្នកខ្លះអត់ដល់ស្គាល់ព្រះសង្ឃទេប៉ុន្តែដល់ដឹងថាព្រះសង្ឃលុះលះអីខ្លះអីលះអីខ្លះត្រេកអររីករាយសុភះមកអញ្ចឹងណាគឺត្រេកអរហ្នឹងអសេចក្តីល្អអីដែលគាត់ធ្វើអត់កើតហ្នឹងហើយអញ្ចឹងបានអាគូចែករំលែករឿងហ្នឹងដែរថាឲ្យសង្គមយើងចេះតែត្អូញថាម៉េចបានមនុស្សសាហាវម៉ែម៉េចក៏មនុស្សយ៉ាងអត់សូវចេះសង្គ្រោះគ្នាណាចិត្តអីក៏ក្តៅម្លេះចិត្តមិនសូវមានមេត្តាព្រោះយើងអត់សូវរៀនអនុមោទនាអញ្ចឹងរឿងសេចក្តីល្អយើងអត់សូវអនុមោទនាយើងមើលចរាចរណ៍សកលខ្មែរយើងមួយបុកហើយម្នាក់ដេកនៅហ្នឹងណានៅឈាមគ្រូក្រគ្រូក្រអត់មានណាជួយណាបានតែមានអ្នកថតឡាយហើយនឹងមកក្រុមទៀតទៅវៃអ្នកបុកគឺសឹកក្តៅទាំងអស់ឃើញទេតែសម្រាប់អ្នកកំពុងតែដេកដកខ្យល់ហ្នឹងងាយណាហៅពេទ្យហៅអីទេថតឡាយនេះបងប្អូនមើលបងប្អូនហ្នឹងហើយស្រួលស្រួលយកអីវ៉ាន់អស់ទៀតហើយដល់ចឹងទៅគ្រប់យ៉ាងកើតសមានហេតុរបស់វាតែយើងផ្សព្វផ្សាយទៅរឿងក្តៅវាក្តៅហើយចិត្តមនុស្សកាន់តែក្តៅអញ្ចឹងបានសុំបីតែក្រុមហ៊ុន Facebook តែឃើញអាអំពើណាកັບគ្នាដាច់ញ៉ែញ៉ៃហ្នឹងវាផ្អាអត់ឲ្យផ្សាយហ្មងហ្នឹងហើយហ្នឹងក៏វាគិតអំពីអាបត criminal អីដែលនៅអូស្ត្រាលីចឹងដែរគាត់មើលទូរទស្សន៍អត់មានដែរហ្នឹងហើយសុំត្រូវហ្នឹងម៉ោងដែលថាក្មេងៗមិនតាន់ចូលមុំហ្នឹងចាក់ឲ្យដែរថាសាហាវពេកត្រូវប៉ុន្តែដល់សុំបីកណាដែរថាក្មេងកណាគេឲ្យថាវាសាហាវពេកកណាព្រឺខ្លួនហ្នឹងហើយមានអារម្មណ៍អាប់សេតប្រហែលកន្លះម៉ោងមួយម៉ោងបាទមានអារម្មណ៍អត់សប្បាយចិត្តហេះអូលអូលមិនចិត្តជើកាលដែលគេការកោដុតធំធំនៅស្រុកខ្មែរយើងអាមូមុខផ្ទះកណាកាលនោះជនជាតិអាមេរិកកាំងមួយមកជួបព្រះអង្គគ្រូយ៉ងសេងយៀតលោកនិយាយប្រាប់អាត្មាទេហើយលោកក៏សំដែងធោះក៏លោកនិយាយដែរគាត់នឹងគាត់ដើរមកតាមហាងមួយមួយឲ្យតែមុខហាងលេខដុតគោទៅមូលទាំងមូលអញ្ចឹងប្រវល់ណាគោវិលណាហើយដាក់នៅមុខគាត់ឲ្យសាហាវអីម៉េះប្រទេសកាន់ពុទ្ធសាសនាមិនក៏មិនដាក់ឲ្យក្រោយអីទៅហ្នឹងហើយដល់ចឹងទៅគាត់ចូលមកវត្តណាឡំសួយណាអ្នកគ្រប់គ្រងសាសនាឯងកាន់ពុទ្ធសាសនាខ្ញុំសួរថាជនឯងអត់គិតទេប្រទេសអ្នកកាន់ពុទ្ធសាសនាសិក្ខាបទទី1ហាមសម្លាប់សត្វពួកអ្នកទាំងឡាយមិនសម្លាប់មែនប៉ុន្តែឃើញអំពើសាហាវហ្នឹងវាធ្វើឲ្យមនុស្សសាហាវហើយគាត់ថាបើមិនគិតទេបើខាងសាសនាហ្នឹងអត់គិតទេគាត់នឹងនាំគ្នាធ្វើបាតកម្មម្ដងអាហ្នឹងជនជាតិអាមេរិកកាំងពួកយើងប្រកាសថាតែពុទ្ធសាសនាជាសាសនារបស់រដ្ឋហ្នឹងជាណាចក្រកម្ពុជាហើយដែលមានគេថាពុទ្ធបរិស័ទប្រមាណជា 90% ជាជនត្រូវនិយាយយ៉ាង 90% ចំនួនប្រជាជនរបស់មានទាំងអាចារ្យខ្មែរប្រុសខ្មែរទាំងអស់ថាដល់ណាក៏ចឹងណាក៏រាប់ហើយណាប្រកាសជាអឡារិទ្ធប៉ុន្តែចិត្តនៃបរិបត្តិយើងនៅខ្សោយវាយើងមិនដឹងមកមូលហេតុអីដែរហ្នឹងគ្រប់យ៉ាងសមមានហេតុព្រោះតាមដំណើរមនុស្សយើងវាវិលទៅតាមគំនិតមុនបងគិតឲ្យបាននិយាយឲ្យបានធ្វើសកម្មភាពធ្វើយូរទៅបានទៅជាទម្លាប់អង់គ្លេសគេថាអី thought become your speech become your action become your habitbecome your character become your destination អញ្ចឹងស្អីដំបូងឡើយវាផលិតពីគំនិតរបស់មនុស្សកាលណាផលិតជាគំនិតរបស់មនុស្សវានឹងក្លាយជាពាក្យសម្ដីរបស់មនុស្សហ្នឹងពាក្យសម្ដីរបស់មនុស្សហ្នឹងនិយាយសម្រាប់ខ្លួនឯងផងនិយាយជាទៅសង្គមផងអញ្ចឹងណាអញ្ចឹងបើនៅក្នុងការជាសម្ដីទៅនឹងជារឿងអីខ្លាំងផលប៉ះពាល់ទៅដល់សង្គមប្រកាសជារឿងហ្នឹងវាប៉ះពាល់ខ្លាំងបើយើងនិយាយរឿងសាហាវប្រកាសជាក្មេងៗស្រូបយកអាភាពសាហាវហាល់ថ្ងៃឲ្យតែអ្នកចេញហ្នឹងមិនសូវមានអ្នកផ្សាយមេត្តាធម៌ទេមិនសូវមានអ្នកផ្សាយការផ្សះផ្សាទេមានតែអ្នកកំដៅច្រើនជាងអ្នកស្រោចទឹកមែនទេតាមហ្នឹងតាម Facebook ហ្នឹងព័ត៌មានអញ្ចឹងដែរយើងចែកចាយអាណាសាហាវខ្លាំងជាងការអប់រំអញ្ចឹងសុខថាហេតុអីបានជំរុញឲ្យមនុស្សចូលចិត្តផ្សាយរឿងសាហាវ
tham mưu bị chết vì sợ hào vì ớt chết nhớ đừng phép sợ hào bạn chưa chết nhớ đừng sợ hào nâng hay thông mà đá nè đây mình chưa chết xùm lạp rư co ca biệt biến khẩn là khôn chiêm khôn ấy nhớ món á và lâu lên nhớ đấy khôn bay các bác xìa vụp khôn bay các bác xìa vụp chứ là mình giang chết thế đấy còn là lưu tha nè bốc kê hay rớt dạ đừng ấy nó họ tự bay thì trời nâng ấy nâng sẽ bay hà hay dân kết tha dân chia sẻ ta nè nâng kê bốc hay rớt cả đời mình rớt cả đời dân miền nạp bắp dân miền miền chìa mê thở vi cà phê cái đây rưu cờ chìa tà la ca cặp tô kế hiểu nó tự bay chết nên về tôi chơi tầm lọp môi spread lăng pinh và tê dân bạn ở tập bốc đăng tập vậy nè bốc em đăng tập khóc trâu mà chào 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 phan đại nè nó ở tại đây nít chào mà lúc chồng kia nhớ nó đây vay chào kìa vay chào khó chào chào cần mấy lục buôn mấy ấy lên thời sơn kìa nè con đang nhảy hai cái con rồi chào đi cái nó để chạp chăng cái chạp này chạp và con dương cả dương khó chứ bạp dương biệt biên kì nè nè luôn nó chào nè con trai mình toàn ngày nay tham chào đấy rồi là cái này tham chào nè nè chào kêu chào rồi trâu rồi phua chương cá cháu kia giờ lắm nè bỏ ra hiện anh nói kia kia một con được bạc không mẹ thay dương vậy cá cháu được vay cháu đưa đồng nam mình á cái mua con bẻ là mua khó chào anh diễn mua cô anh đang cái được vay luôn hả nãy nó mới được la ca nãy hiện được vay chị trâu xong bây bọn lý thay cháu con mẹ cháu đây bỏ bọn lý chuẩn bị được la ca thế đó bọn mua phò tang ban sân cái cắt cái đây sân nè nâng bàn tay xong bàn tay nha để tha đăng nâng người ta cái tha cầm ao chơi cả thử ấy hướng ra mình cua thôi nè mình nén mình nếu bàn nắng bắp bán này cho mình đã khải cho cháu cháu đi mà bao hồi được vay kia nó tôi có thử à ngày ngày nay nó vay cho lo mình được cua mùi ai khnếp vậy ớt sẹo ớt hôi nữa ô ô ô nó vay đó là truồm tới ai vay nó vay sả háo nó khai vay sả lấp ba phu ngọc mong ấy cháu thầm cháu chọ cháu ấy tô với bên nè ấy đôi dân tô sờ lạp mà nuôi hại dân bên nè chắc mình mang quay vì cha nè khơi không anh từng ót mang mình từng mơ nghe bộ quạt ấy tê vì quạt có chỉ chôn ruộng cùng bao sông khum nè mình để cái thọt bay rồi chiên nắng nè để nhiên tham từng ót mang mình chặt thà quạt cho mình được cọt tê quạt chỉ chôn ruộng cùng bao sông khum nè nè chưa kiên ruộng cùm mới để dân cua là đã sâu bộ quạt mình tôi chơi tôi phải chào bộ quạt cả đây dân bờ đã thạc quạt chỉ phải ôn dân chưa cồn dân dân vui được cái này này hay hay thưa mẹ coi bị cha nành che thà đôi sớm mai dân họ ngày nắng á đôi bộ quạt thằng on nè đó về cái chai khơi chăng bạn đang thật cót cùng phong sang cùng họ đợi cả sẹp nằm nhiên này chẳng á vấn đề bậc men là na chai chế và cót chỉ bậc khơi là na khóc có cắt đau tu thương mình được lõ từ vậy mình được gọi này chăng bạn tham ăn thì dễ thành nét đây cùng phong quay chào mình và cót tham mình vừa chào thế còn là cái chai dùng toàn khơi chào hướng xin chào khla chào chọ cả bộ chào khla chào phần lòng chín chào khla chào phần lòng lôi rệt cả chào khla chào cùi nông bờ rô chào mà có khóc hãy chào mình tới chào nông chật này nè chân ban phổ put phổ ăn ao cùng chặt xịt đây à cọ đồng bông lai nắng ao cùng chặt trên bị chặt bỏ dương nè phần dương ở lâu cái bình dùng mà cái trâu chinh tôi cùng chặt bờ à cọ cứ tiếng ol tàu nè đặt tì vậy bé ban phịch tha à sẽ đây là cọ lô phe tô xạ mồ hạ nó không chật nấy lệch bạt đang chẳng chẳng bàn miên chào nè đại bồng plan dớn chiên chào không chật bao giờ ngay chào kệ lệ đang tô xạ chào tô xạ ăn chôn mà bồng plan meta thua bao giờ ngay nhé mồ hạ cả láng bồng plan pà nhà bao giờ isa chân này chia bạt cả láng vì mô xâm lập cái đây là nất mê ta bỏ dường trong phố nẹ đó thì cầm nanh xuất phanh cát láng vì mô cầm chặt bóng nơi mà nụ sử thua bỏ dường để dường ai thả ai chui nẹ đất tỷ bán tư chư mà nụ sử vật bỏ đời anh nó sẽ được bụi chào mên tên để dường cua ta cầm chặt khăn khăn nông bỏ dường năng ai bần đời đâu mà nụ ở lại ta chẳng ôl nẹ đất tỷ chẳng tứ chẳng đình á có ai chẳng ôl bán ở lứ
សូថាក្នុងអ្នកមើទាំងអស់ហ្នឹងអ្នកមើនៅក្នុង Facebook ឬក៏អ្នកលេង Facebook ទាំងអស់ហ្នឹងអញ្ចឹងបាននៅក្នុងរឿងយេស៊ូមួយថ្មាគ្រប់គ្រងរឿងហ្នឹងស្តៀងរឿងនាងចិញ្ចាដែលទៅជួបព្រះអង្គណាអឺសំទោសស្តៀងនាងបដាចាបដាចាពេលមានទុក្ខមិនទៅជួបព្រះអង្គចុងក្រោយប៉ុន្តែនៅក្នុងគម្ពីរយេស៊ូមួយនិយាយពីស្ត្រីម្នាក់ហ្នឹងប្រព្រឹត្តខុសក្នុងការអីរត់តាមប្រុសតាមអីចឹងហើយគេចាត់ទុកថាជាស្រីមិនល្អខុសប្រពៃណីគេកាលនោះដល់តានាងវាអស់ទីពឹងប្រុសនឹងក៏បោះបង់ចោលអីចឹងរត់មករកយេស៊ូយេស៊ូនៅរស់កាលនោះយេស៊ូកំពុងតែប្រជុំសាវកគាត់អញ្ចឹងស្រាប់តានាងនឹងចូលមកពួកសាវកនឹងកាន់ខ្លាដុំថ្មដុំដីរកកវែងរកគប់នាងនឹងកុំឲ្យនាងនឹងចូលមកថាស្រីយ៉ាងไรតែកាលណាចូលមកក្នុងបរិស័ទយើងខ្លាចវាយ៉ាងไรដល់ពួកយើងហើយបានយេស៊ូនឹងខត់អ្នកទាំងអស់គ្នាថាឈប់សិនមុននឹងអ្នកវាយធ្វើបាបនាងអ្នកគិតមកផ្លេតសិនទាំងអស់គ្នានឹងថាតាំងតែពីក្មេងមកដល់ប៉ុណ្ណឹងយើងធ្លាប់មានកំហុសអត់នេះមានតាទាំងអស់គ្នានឹងកំហុសតូចកំហុសធំមានទាំងអស់តែគ្នានឹងកំហុសខ្លះយើងអាចនិយាយប្រាប់គេបានកំហុសខ្លះមកនិយាយបាននេះម្នាក់ម្នាក់អាត្មាក៏មានកំហុសដែរអាត្មាអៀនណាស់និយាយប្រាប់គេណាតែបើតើវាមិនពាក់ប៉ុនមិនប៉ះពាល់ដល់គេកន្លែងខ្លះនិយាយទៅខ្មាស់គេវាអត់នាំឲ្យខូចសង្គមអីទេមកកន្លែងខ្លះយើងនៅតែមានអាចកំបាំងធ្វើខុសនេះធ្វើខុសនោះដល់អ្នកទាំងអស់គ្នាពិចារណាសារឡើងវិញមកថាខ្លួនឯងពីមុនក៏ធ្លាប់ធ្វើខុសជាមួយអ្នកដទៃជាមួយនឹងបងប្អូនជាងការខ្លួនឯងក៏ធ្លាប់មានកំហុសជាមួយប្រពន្ធធ្លាប់ទៅមានអ្នកក្រៅអីណានេះមកក៏គោកតើគិតយល់ទៀតអូអញហ្នឹងក៏ខុសដែរតលាក់ដុំថ្មដុំដីចោលអស់អនុញ្ញាតឲ្យនាងហ្នឹងចូលមកអញ្ចឹងបានយេស៊ូវបញ្ជាក់ថាកូនជាមនៅពេលវាសប្បាយវារត់ទៅស៊ីស្លឹកឈើវារត់បលែងលេងនឹងព្រៃភ្នំអីហ្នឹងពេលហ្នឹងវាភ្លេចខ្លួនប៉ុន្តែនៅពេលដែលវាវែងបាត់វងវាភ័យវារត់មកវិញកុំបាត់ក្រោលបាក់ក្រោលឲ្យវាចូលទៅវាភ័យយ៉ាងណាមិញមនុស្សកំហុសមិនជាបញ្ហាទេនៅពេលដែលដឹងខ្លួនអនុគ្រោះគ្នាទៅឥឡូវដូចបងប្អូនទាំងអស់300ជាងដែលគេថតមកហ្នឹងយើងទៅចាច់គាត់ថាជាមនុស្សអាក្រក់ហ្មេចគាត់ជាជនរងគ្រោះហ្នឹងឃើញទេបើសិនជាថ្ងៃក្រោយគាត់កែខ្លួនគាត់ឈប់ទៅគាត់អាចទៅជាមនុស្សល្អទៅជាប្តីល្អទៅជាប្រពន្ធល្អហ្នឹងហើយអញ្ចឹងបានវិធីសាស្ត្រដូចចេញទៅជេរបចោតម្ងអានេះវាថោកណាស់អីណាស់ដាក់គុកទៅអីស្មានមើលខមមិនចិត្តហ្នឹងវាអត់មានមេត្តាធម៌មើលទៅអញ្ចឹងបានមនុស្សរងថ្ងៃនៅស្រុកយើងគឺថាអាណាចន់គេបានគិតទៅមុខគួរខ្លាចក្រខ្លាចតូចតដើមរោតណែងធំតដើមរោមានពីព្រោះតក្រគេធ្វើងាយនៅឈប់គិតគុណធម៌ឃើញទេអញ្ចឹងគ្រោះថ្នាក់សង្គមនៅណាមិនគ្រោះថ្នាក់សង្គមយើងបើមនុស្សលែងយកគុណធម៌ជាធំហើយចាហើយគិតថាគ្នាក្រោយប្រាជ្ញាហ្នឹងវាបើថាមនុស្សក្រក់ឬផឹកស្រាក៏អក្រក់ដែរហ្នឹងហើយដូចតែគ្នាហ្នឹងគ្រឿងញៀនម្យ៉ាងផងកាន់ច្បាប់គេមិនចាត់ទុកថាបាត់ល្មើសតាល្មើសតាពេលបើកបរអីចឹងទៅបាត់ល្មើសវាផឹកមិនទុះទេហ្នឹងហើយប៉ិនតែធ្វើអីគឺខុសខុសហើយតែខុសច្បាប់ហ្នឹងហើយពួកហ្នឹងតែចូលទៅវាខ្លាសំដីទុនដៃទុនជើងហ្នឹងហើយទី1អញ្ចឹងក៏សូមប្រាប់ថាឲ្យបងប្អូនដែលជាជនរួមឈាមហ្នឹងសូមឲ្យចេះពិចារណាមើលណាមួយគេថាខុសដោយចេតនាហើយមួយខុសដោយថាគ្នាតើទទួលរងគ្រោះបងទទួលរងគ្រោះពីបរិយាសង្គមពីមិត្តភ័ក្តិឬក៏ពីអីមួយអញ្ចឹងយើងគួរតែឲ្យតម្លៃឲ្យគេថា give him a second check បាទឱកាសបាទដូចអញ្ចឹងបានអាត្មានឹកឃើញរឿងក្មេងៗទាំង300អ្នកណាអ្នកថតផ្សាយពាណិជ្ជកម្មហ្នឹងក៏គ្មានសជីវធម៌ដែរថតមុខគ្នាហើយគ្នាប្រឈមមុខមួយគ្រួសារហ្មងមួយសង្គមហ្មងហើយវាមិនមែនតែពួកគាត់ប៉ុណ្ណឹងណាប្រហែលជារាប់សែនអ្នកនោះនៅក្លឹបផ្សេងៗទៀតណាហើយដល់យើងថតទៅផ្សាយអាងតែគាត់មិនមែនញាតយើងអាងតែគាត់មិនមែនបងប្អូនយើងសាក់ថតចំកូនយើងមកបំទុបបិទមុខដែរយើងអត់មានទុកឱកាសឲ្យគ្នាសោះលេងថតបង្ហាញមុខគ្នាខ្លះគ្នាខំយកអរិញស្អីមកបាំងមុខតាមថតទៀតប៉ុន្តែគណៈគាត់អត់ថត
nâng ngày nào thọt mình tên thọt nẹt cục cung tận nắng bàn thầu nâng nẹt bao cái men ca chai chai ở đồng thì pi cứ cung viên đo được tam tam so thay cần dưới tha sáu số còn bốn kilo nâng ngày tràn nát luôn tràn nè và tràn nát sáu số còn bốn kilo nó còn đang côi mà đưa họp lên nữa và còn đợt thao xử lý cái nó nên mấy mối đợt tay vô mà nó nhá thì tập chưa có đợt hai này sang cuốn đợt hai để vô làm tay xử lý phong rồi đại tăng lễ phong người ta xong nó hay vô mất rồi nghe tới thà xong ai viên bên là cả chuẩn bị hết bộ chưa có là ngõ bay tôi đặt công mà chỉ biết được đâu cái đó không chưa có ba này thì ta sẽ làm cả đàng hài nên cái cơ rục chụp bạp cái phần tay này tên ấy là phiên mới của mũi khăn cái hàng này vô máu ta sẽ lập cái ổng á và mũi khăn ấy ta phần mũi khăn nà đi xa xa mũi một lỗi hà chỉ vật bật nên chưa có thấy cái hộp này ti chân khởi đấy nên à thì thọt ấy thọt nó lại mừng ấp lên nên à chứ mà tha dân cua tha dân cửa rục nơi khăn đây là khăn dân cua nà thưa ấy ở kìa là bay là bay thằng lọt thằng thôi nhé. Nhìn giống miền ấy thì đấy. Nên là miền ngoài tiền anh ấy chào mình cho nó chào. Nè nè chào. À nếu như nhận ra cái xô mấy ha ca đại ca hô, clo, cái gì mà thầy cái tháng lực cầu đúng rồi cái khăn cầu mà nó xa đò chân nó cần na tha chân cầm xu nhom bỏ ăn đằng đây bởi tha bởi lo cầu ăn đạm bỏ nó bị xa mẹ nói ai rồi bị đâm lửa xa ấy chăm xu ăn cầu rồi nên đi hơi nhăng chân nè xong ai được ăn cầu bởi tha chia sẻ chưa liên hai phần là khác khi mình không sẽ cố cái khác khác bà phải đai thì mua đi bị hắn từ mau cái nhà trong người đai đâu nè nghe thì mua tiết ra còn ra năm nấc mà năm cứ ăn tới một không ăn sắp tiền ăn nấc thơ ăn nước kia hoặc ăn chứ năm nó là trong ăn ăn tới lắp ăn tới chứ nè nghe cái nào vừa nào ăn để có thể nhờ vừa tham muốn ban vậy đào hoa bên này cả thà ở lực đào tiền chắc được qua thì mua lại ơi sùng công dân về sầm bô nẹt bạp ao chăng chiêng nẹt bồi dồi ao dồi phù tử tam vị thi chăng tam mà cha không mọi cha tan tập đạp chẳng ô nẹt chăn nằm này kinh xây phạ mong á nẹt chăn nằm này chồng chăn nằm này chăn nằm này khơi nhà nâng hay du ba mà sẽ đạp tham mà đón này hay chấn hay sân à chẳng dễ than nện dễ hưởng nâng khăn chân kế bên ta tham mà nè ai nhân đó nè hay đòi về trên tập nâng tụ bon không mất cái đạn tiền đó chồng làm này chồng làm đi chẳng ăn nó về sộp tiền chi ăn tham mà mày sộp túi môi tại đây chấn ô bà tô bộ gọt bên cả bộ ôi ta tự bon không mất bon ấy lâu nó cái đạn chẳng ấy xe đạn nâng ấy nè chồng mới làm đi chồng mới này hay khi nào tụ khơi chấn ấy không mất nó chẳng phong niềm phải ở tận yul say đại chỉ hạt phong maintain phong, xong bây giờ chạy chân này, khạc khạc nâng pin đập về, nâng à, sao say, nâng, nâng à, cần đặt luôn anh chăn nằm ấy, tụ bon nước có khơi gì dễ chẳng, tụ bon nước có cái dễ chẳng, chẳng ngại mấy cha tự thay nó việc cá, nó không sùng cung, nó chưa maintain lăng, bạn phân nọt và bạn lìa maintain á, nâng à, hay ta chẳng ơi ôi bò đi xa khả nè ngợp mấy phụ khả nè ọt tòn dồn bì hẹt phò nâng phóng hay bạch máu ta bạch máu thâu ta tự chô ruộng bòn nè rộp ăn nè tăng bì khả mê anh ta mẹ tụi đó khơi chẳng tụi đó khơi chẳng chẳng bì chong à cầm nít phây nâng tục cầm nít phây khá chồng chẳng cầm nít nâng bạ lư thma anh dêm xuống vay thma tiệt nâng à phụ kì chư anh chẳng khúc ta khả nè anh bà cạch vô ai ta ai dốc nâng à hãy đôi ấy à bì thi vùng vào lầm pân vâng phân nó tham mình đang tham về dập chân nè phân đang tập bộc bẹ bỏ rơi những bậc cao nó không nay ấy phân tay
ឥឡូវហ្នឹងក្មេងៗគេសួរអាចារ្យអ្នកនាំធ្វើអាប្រវត្តិ7ពេលការហ្នឹងគេអត់ឲ្យមនុស្សពោះម៉ាយមេម៉ាយអីចូលរួមទេអអត់ឲ្យអ្នកនៅលីវចូលរួមទេគេឲ្យតែអ្នកណាដែលមានគូហ្នឹងហើយណាគូតែមួយមួយទៀតឃើញឃើញពិធីហ្នឹងផ្ដាច់មនោចេតនាហ្នឹងហើយចុះបើម៉ែម៉ាយអត់ឲ្យចូលទេចឹងគិតមើលអើអោពោះម៉ាយមកឲ្យចូលទេនេះនេះនេះបើហៅដល់អូស្ត្រាលីហ្នឹងបាន10នាក់ឯងអូអូឡាគូមានគូហ្នឹងគូមួយនេះងាយទេហ្នឹងហើយគូហ្នឹងបានយកមួយហ្នឹងហើយលើកដៃមួយហ្នឹងហើយចាប់ខ្ញុំសិតអ្នកមីម៉ាយបងអូនអឺមីងពូមួយមួយហ្នឹងតាខ្ញុំគូគាត់ប្រហែលបងគាត់ឲ្យមួយដែរអញ្ចឹងបានអាត្មានិយាយថារាល់ពិធីកម្មទាំងឡាយរាល់ថ្ងៃនេះគឺជាពិធីកម្មកំតិចធัวកំតិចមេគាត្រូវជប់បង្កើតកម្មវិធីដើម្បីឲ្យមនុស្សមានភាពកក់ក្ដៅក្នុងចិត្តត្រូវមានឧបាយធ្វើអញ្ចេះធ្វើអញ្ចោះរៀបក្បាច់អញ្ចេះក្បាច់អញ្ចោះទៅហើយវិជ្ជាជននេះអត់ដឹងអីចេះធ្វើទៅអាចារ្យនេះមើលទៅដូចល្អឲ្យតែពិធីច្រើនគាត់មើលទៅដូចល្អបើអាចារ្យណាក៏ធ្វើត្រង់ត្រង់ឲ្យពិធីត្រង់ត្រង់បំភ្លេចចប់ហើយដល់ចឹងដូចអត់មានអត់មានអាកាច់កង់អីណានៅអត់មានចំណាប់អារម្មណ៍ដូចកវលចឹងដល់វាអត់មានអាក្បាច់វាមានមូលមូលមូលវាអត់ស្អាតណានិយាយចាំកណាកណានិយាយការពិតណាដែលទៅវិញទៅចឹងហើយមើលហើយណាហើយសំមីចឹងហើយមើលមើលហោចាពីកណាការអើដល់ឆ្នាំជាងមុនអើតាពីចំនួនហ្នឹងគឺថានៅអាមុងនិយាយឬល្អហ៎អើអើវាថាទំនើបហើយក៏កូនណាសួរបាទអានឹងទំនើបអស់ហើយទាំងអស់ហើយប៉ុណ្ណឹងវាដែរអូអានេះហើយដល់កណាមើលពីមុនពីថ្ងៃថាមុខសិតអើធ្វើអីតាំងវាប្រាយធ្វើហ្នឹងហើយដល់អត់មានអីគេឲ្យហោធ្វើចេះហោគេជាពិសេសគេអង្គុយក្នុងខែគេហៅស្អីគេនេះលើកដៃដាក់អីត្រោអញ្ចឹងចេញផ្លែឈើទឹកមកស្រាប់អាពីលើកដៃគេឲ្យលើកដៃធ្លាក់ធ្លាក់អាជើងពៀនមកមានផ្លែឈើមកមានពៀនហ្នឹងហើយគាត់អាជើងពៀនគាត់តែមានដល់អាពៀនមែនទេគាត់តែប្រាក់អើកុហករហូតមកមានផ្លែឈើឲ្យគេប្រាក់ឲ្យឈើនេះឈើនោះហើយញឹមអញ្ញឹមហើយអាថតថតថតអាខេមេរ៉ាអត់អីអាថតវីដេអូអាយើងឲ្យញឹមយើងទៅជិតផងទៅជិតកណាណាបើឥឡូវឲ្យធ្វើអត់ធ្វើថ្ងៃមុនតាម៉ានៅសឹងពេញអាចារ្យពលាការគេហ្នឹងគេមានអាពិធីស្អីស្មាស្ដាប់មយលដល់ហើយដល់ពេលពិធីលើកស្រាជូនអ៊ូម៉ែហ្នឹងហើយគេមានអាពិធីលើកស្រាជូនទៀតហ្នឹងឥឡូវហ្នឹងហើយដល់ម៉ែថឹងខ្ញុំអត់ចេះផឹកទេអាណិតដាក់បន្ទីទៅតែសុំបន្ទីទៅអាណិតកូនហេអាចារ្យគេនិយាយនោះគាត់ថាអញចេះផឹកទេអាត្មាលើកចូលមេក្រូចឹងទៀតណាថាអញចេះផឹកស្រាទេថាលឹមជិបបន្ទីទៅអាណិតកូនវាទៅជាអាណិតកូនឲ្យម៉ែផឹកទៅណាចុះវាម៉ែកាន់សល់ហ្នឹងហើយអញ្ចឹងបានថាអ្នកដឹកនាំរាល់ថ្ងៃហ្នឹងគាត់មិនដឹងដឹកមនុស្សទៅណាអញ្ចឹងឲ្យខ្មែរយើងយល់ត្រូវមិនបើអ្នកដឹកនាំអញ្ចឹងឥឡូវខ្មែរនិយាយដល់អាចារ្យទៀតអាចារ្យអាត្មាគេធ្លាប់តែងតាំងធ្វើគ្រូបរិញ្ញាចារ្យក្នុងពេញហ្នឹងកម្មតន្តទៅបរិញ្ញាចារ្យអាត្មាមិនតន្តសង្វេកបានទេណាដល់ពេលបរិញ្ញាចារ្យវគ្គចប់អាចារ្យហើយអាត្មាថាងអលីយហើយអលីដំបូងថាចង់ចូលបន្តិចមិនចង់ចូលបន្តិចប៉ុណ្ណឹងហើយចង់យកពាក្យពិតនឹងទៅប្រាប់ពួកគាត់ព្រោះបានប្រាប់អាចារ្យទៅព្រោះក្លិចមកទូទាំងប្រទេសហ៎ណាមិនបានទាំងអស់ប៉ុន្តែមកស្រុក2 3អ្នកមកស្រុក2 3អ្នកចឹងមក4 10អ្នកចឹងមករាប់រយនៅពេញហ្នឹងគិតថាផ្សាយទៅនិយាយទៅដើម្បី spread ទៅវិញស្អីដែលត្រឹមត្រូវនឹងដល់អាត្រឹមត្រូវរបស់យើងគាត់ចាប់អត់បានគាត់ទៅចាប់បានតែរឿងស្អីនោះចាខ្លះអាក្រុងបលីក្រុងអីគាត់មិនដែលធ្វើប៉ុណ្ណឹងដល់គេមកបរិញ្ញគេបរិញ្ញឲ្យធ្វើទៅវិញអត់គិតអាណាបរិញ្ញអារឿងសេចក្តីល្អអីគាត់ទៅដល់ធ្វើអាពិធីកម្មនឹងឯងអហើយគ្រូខ្លះអាម៉ែមិនចង់ឲ្យទៅនៅធ្វើចឹងទេថ្ងៃគាត់អាម៉ែប្រកាសឈ្មោះគ្រូនឹងមកគាត់និយាយអើយកុំទៅគិតសុកសួរនៅពៀនអីគិតតែរឿង business របស់យើងធ្វើម៉េចរកចំណូលនិយាយបើមកបរិញ្ញអញ្ចឹង
ើមុនមករៀនមួយខែរកបាន100,000 200,000ទៅវិញត្រូវតែរកបានដល់30,000-40,000អានឹងបានរៀននឹងចំណេញក៏អត់បរៀនស្អីទៅទៅសង្គ្រោះឬក៏ទៅធ្វើម៉េចឲ្យវាត្រឹមត្រូវអត់និយាយក៏ធ្វើម៉េចឲ្យតាក់ទាញព្រោះយើងរស់នៅឥឡូវហ្នឹងត្រូវប្រកួតប្រជែងអញ្ចឹងហើយដល់ពេលអាត្មានៅភ្នំពេញហ្នឹងមានកុដមួយដែរគេខ្ចីកន្លែងអាត្មាកុដហ្នឹងដាក់បាន50-60នាក់ដែរវាទលាយកាលនោះពេលឥឡូវធ្វើបន្ទប់អស់កុដនិយាយក្បែរហ្នឹងក៏អត់មានសួរគ្នាពីថាធ្វើម៉េចត្រឹមត្រូវធ្វើម៉េចឲ្យល្អអត់ទេកុដសួរតែពិធីកម្មហ្នឹងរៀបម៉េចអាហ្នឹងហើយហាងឆេងហ្នឹងមិនគេអញ្ជើញទៅមិនបានអាត្មាចេះគិតថាលាយសាសនានេះជាកន្លែងគេធ្វើ business ហ្នឹងហើយមកបរិញ្ញាបរិញ្ញាអត់មានបរិញ្ញាទៅដឹកនាំមនុស្សឲ្យល្អហ្នឹងមិននិយាយថាគ្រូទាំងអស់សិតអញ្ចឹងគេគ្រូខ្លះក៏គាត់មិនបេះដូងល្អប៉ុន្តែមនុស្សអាកន្លែងយើងបរិញ្ញាសិលធម៌ឬក៏បរិញ្ញាស្អីស្អីមិនសូវចាប់ទេណាព្រោះមនុស្សវានៅខ្វះខាតមនុស្សវានៅត្រូវការហើយដល់យើងទៅប្រឆេះកន្លែងរបស់គាត់វាមិនឆេះវាទៅចាប់យកថាហ្នឹងខ្វល់អីទៅវិញឆ្លោះមួយអាចារ្យមុនទៀតព្រោះមានត្រាវ័យពីក្រសួងនឹងហើយតាតាពីមុនដូចគាត់មិនប្រាថ្នាអីច្រើនគេឲ្យមករៀនហើយខ្ជិលទៅដល់អាចារ្យក្មេងៗគឺទៅរៀនមកវិញបានត្រាពីលើទៅទៅដល់ប្រវាយនោះឡើងវិលខ្លះណាហ្នឹងហើយមានត្រាពីលើទៅតាតានោះនិយាយលេងស្ដាប់ចារតិកាក៏និយាយលេងស្ដាប់ដែរអាចារ្យខ្លះនោះដែលមករៀនស្មាថាអាចារ្យខ្លះទេណាមិនថាទាំងអស់យកអាផ្លាក់ត្រាពីពេញទៅស្មាថាថាវិបត្តិអាចារ្យធ្វើឲ្យវិបត្តិអាចារ្យបរៀនហើយវិបត្តិកាន់តែខ្លាំងទៅកន្លែងវិញអ្នកមករៀនហ្នឹងទៅកង់ដាក់អ្នកបាក់អត់បានមករៀនកង់ដាក់គ្រាចកង់ដាក់តាតាមុនដោយគាត់ចាស់ព្រឹទ្ធាចារ្យពីមុនណាអញ្ចឹងបានស្មាថាមិនដឹងថាឲ្យបរិស័ទងើបមករកផ្លូវត្រូវអាម៉េចបើស្ដាប់ថ្មជាងកានអ្នកខ្លះស្ដាប់គ្រាន់តែកំសាន្តចិត្តលេងអញ្ចឹងគាត់មិនស្ដាប់យល់អីផងហើយចេញទៅពីស្ដាប់ថ្មទៅគាត់ទៅជួបហុងស៊ុយទៀតគេដាក់ហ្នឹងគាត់ឆុងឆ្នាំនេះអញ្ចឹងគាត់វាចេះតែវានៅជាប់អាក្នុងចិត្តរបស់គាត់ទៅបនខ្មោចមួយឃើញដាក់ទៀតណាឆ្នាំឆ្លូវឆុងមួយឆ្នាំនេះឆ្លងមួយគាត់ឃើញតែអញ្ចឹងឯដល់អញ្ចឹងគាត់មិនយល់ខុសហើយដល់ម្ដាយនឹងកូនក៏មិនហ៊ានទៅបងប្អូនជីដូនមួយក៏មិនហ៊ានទៅណាខ្លាចឆុងដល់អញ្ចឹងឃើញមនុស្សវាទៅជាអាត្មានិយមរៀងខ្លួនណាខ្លាចងាប់រៀងខ្លួនណាឆ្ងាយពីគ្នាលែងគិតគ្នាហ្នឹងហើយបើសិនជាមនុស្សរាប់អានគ្នាមែនទែនឆុងទៅណោះហ្នឹងហើយឥឡូវថាជឿចុះតែឆុងទៅបងប្អូនអញដែរហើយប៉ិនបើគ្រាន់តែខ្លាចឆុងឲ្យអត់ទៅអានឹងដឹងរាប់អានស្អីទេហ្នឹងហើយសិនជាបានចូលរួមបនឲ្យតាមយើងបានលើយើងបានចូលរួមគឺជាបនដ៏ល្អណាស់ហ្នឹងចិត្តកណាហ្នឹងសិនយើងបានរំដឹងហើយបើសិនជាយើងរៀងជឿតិចដែរប៉ុន្តែយើងលះកាត់ថាមិនក៏មិនបងប្អូនអញត្រូវទៅនេះអាហ្នឹងខ្លាំងមែនទេហ្នឹងអាហ្នឹងមានន័យថាយើងរាប់អានខ្លាំងហើយយើងទៅព្រោះតាមពិតយើងខ្លាចដែរតែនៅតែទៅអាហ្នឹងស្មាសរសើរថាហ៊ានជំនះប៉ុន្តែខាងនេះជឿមុំហើយក៏អត់ទៅទៅអានឹងទី1មិឆាតតិទី2អាត្មានិយមខ្លាំងមនុស្សហ្នឹងអត់គិតសាច់ញាតអត់គិតការរាប់អានបាទគិតមកទៀតចុះបើវាអាញ់មានណាគេមកហ្នឹងវិញអាញ់មានណាមកថាគិតរឿងឈុំមកកណ្ដាលទៅគេខ្លះគេហៅអត់បញ្ឈួរមកកណ្ដាលទៅស្ទៀបតែស្វែងតែប៉ះគាត់ចឹងត្រូវការស្រឡាញ់ឬការគាត់ទួយទៅចឹងបានខ្មោចអត់ចង្រៃឆ្នាំក៏អត់ឆុងវាឆុងតែចិត្តមនុស្សទេមនុស្សអ្នកគិតណាបើយើងចេះតែឆុងចេះតែឆាំងឥឡូវសម័យពលពួតឆុងអីគេឆុងអីបើថ្ងៃណាក៏គេដាក់ភ្នួងថ្ងៃណាក៏ស៊ីបបរនឹងឆុងអីហើយថ្ងៃណាថ្ងៃមានលៀបអ្ហាអានោះសួរវិញ3ឆ្នាំ8ខែហ្នឹងថ្ងៃណាថ្ងៃមានលៀបនិយាយថាចេះចាស់ថាបនខោចឹងវាថាឆុងប៉ុន្តែអាគេចង់ក្រោយឲ្យតែថាខ្មោច7ថ្ងៃដល់6ថ្ងៃដល់អាខ្មោចគឺអត់ទៅហ្មងឆ្នាំហ្នឹងគេថាណាអីឆ្នាំអត់ទៅទៅបនគេទេអឺឥឡូវគេចែកទៀតណាអាចារ្យតាចារ្យខ្មោចគេមិនហៅមកការទេខ្លាចចង្រៃឃើញនេះចែកគ្នារស់ស៊ីមកប៉ែកម្នាក់ចឹងទៅខ្មោចផ្សេងតែ
ខ្មោចផ្សេងកាផ្សេងយកអាចារ្យខ្មោចមកឡាចង្រៃហើយសួរថាអាចារ្យកាណាដែលអត់មានបងប្អូនជាខ្មោចនោះអាស្មាសួរអាចារ្យកាណាដែលថាបរិសុទ្ធអត់មានបងប្អូនខ្លាយជាខ្មោចនោះអឺនាង3ហ្នឹងឯង3តរហ្នឹងហ្នឹងឯងបាទស្របស្ពៃហ្នឹងឯងត្រូវហ៎ស្ពៃមានទាំងណាអត់មានអ្នកដែលស្លាប់បាទស្លាប់អស់អញ្ចឹងបានក្មេងៗគាត់ស្ដាប់យល់ទៅគាត់ថាជុំរឿងនេះនៅលើកោកសោះមិនក៏មនុស្សមិនយល់គាត់ឆ្ងល់អញ្ចឹងមែនទេរឿងហ្នឹងគឺរឿងនៅលើកោកតាវាមិនខុសហេតុទេដោយសារដូចស្មាថាអញ្ចឹងព្រោះមនុស្សកើតមកគេដឹកនាំឲ្យជឿអារឿងហ្នឹងពេញតែស្រុកពេញតែប្រទេសជាពិសេសអាចារ្យខ្មោចអាចារ្យអីហ្នឹងអ្នកដឹកនាំឲ្យជឿអារឿងឆុងហ្នឹងដាក់ផ្លាកប៉ុណ្ណាណីឥឡូវហ្នឹងដូចជាគាត់ទៅនោះក៏ឃើញទៅនោះក៏ឃើញរឿងអីគាត់មិនយល់ចឹងជឿអញ្ចឹងហើយទៅរកសម្មាទិដ្ឋិមកពីណាពីមុនអាត្មាក៏ឃើញអញ្ចឹងពេលអាត្មាលែងចង់និយាយមែនតានិយាយដូចវាចកអញ្ចឹងណានិយាយអញ្ចឹងមកវិញនិយាយអញ្ចឹងមកវិញពូអ្នកបដោះចកហ្នឹងវាច្រើនជាងអ្នកយល់ចេញណាគឺគាត់កម្មចិត្តចេះចឹងអត់ទេកាលមុនប៉ុន្តែពេលក្រោយមកគិតចេះវិញគិតថាយើងមានឱកាសនិយាយយើងអត់និយាយហើយថាគ្នាជាជនរងគ្រោះដល់អាត្មាឃើញប្រជាជនយើងជាជនរងគ្រោះអញ្ចឹងទៅបានអាត្មាគិតនិយាយឡើងវិញហ្នឹងពួកគាត់ក៏មិនចង់អញ្ចឹងដែរពួកគាត់ជឿអញ្ចឹងក៏មកពីគាត់ភ័យខ្លាចនឹងឯងគាត់មិនចង់អញ្ចឹងទេតែដោយសារគ្មានអ្នកបង្ហាញគាត់ហើយដល់យើងដឹងហើយអត់និយាយទៀតសួរថាឲ្យគាត់ទៅជ្រើសរើសអីបើផ្លូវដែលដើរទៅគេចេះតែប្រាប់ថាផ្លូវហ្នឹងហើយផ្លូវហ្នឹងហើយទោះបីផ្លូវហ្នឹងមានគ្រាប់មីននៅពីមុខក៏អត់ដឹងព្រោះគេប្រាប់ថាអាហ្នឹងរហូតអញ្ចឹងបើមានអ្នកស្រាច់ថាហេខុសទេអាហ្នឹងក៏អាចមានពេលមើលលិចមើលកើតឃើញណាហ្នឹងអញ្ចឹងពេលអាត្មាស្រាច់ទៅហ្នឹងអាត្មាគិតថាទោះបីគាត់មិនតាមអាត្មាក៏ដោយក៏គាត់មានពេលគិតដែរមិនន័យថាហេមិនដែរណោះឬក៏គាត់ខឹងក៏ដោយបានគាត់ខឹងបានគាត់ចេញអាត្មាថាជោគជ័យទី1អាហ្នឹងពួកអ្នកជួយផ្សព្វផ្សាយពាក្យអាត្មាមានមនុស្ស2ក្រុមទី1មនុស្សដែលស្ដាប់ទៅយល់ក៏ជួយបរិយដែរទី2អ្នកស្ដាប់ភ្លាមហើយខឹងខឹងហើយនិយាយហើយខឹងហើយព្រោះចេញទៀតអ្នកហ្នឹងក៏ជួយផ្សាយអាត្មាដែរពួកអីពួកអាត្មាបានចូលទៅក្នុងគូក្បាលគាត់ហើយឈ្មោះអាត្មាហ្នឹងទាំងឈ្មោះអាត្មាទាំងពាក្យសម្ដីអាត្មាហ្នឹងបានចូលទៅក្នុងគូក្បាលគាត់ហើយគាត់នំសុកហើយក៏នំសុកលោកនេះយ៉ាប់មកកាត់យកទៅផ្សាយដល់ផ្សាយគេនោះឮឈ្មោះស្មាដែរដល់គេស្ដាប់ដែរដល់ស្ដាប់មើលទៅជាងការគាត់នឹងអ្នកអត់យល់ហើយអ្នកស្ដាប់គាត់ជេរស្មាហ្នឹងគាត់អ្នកយល់វិញដូចក្មេងម្នាក់នៅពេញអញ្ចឹងដំបូងគេលឺជេរស្មាតាគេមិនដាល់ស្គាល់ស្មាទេឃើញក្រុមគេទាំងវងទាំងវាយជេរស្មាលោកនឹងលោកអីណាមិនខ្ញុំក៏ជេរលោកធ្វើអីនោះលោកសើចឃើញឈ្មោះស្មាលោកស្ដាប់ក៏ដែរកុំបានគេជេរក៏មិនអត់ស្គាល់លោកនឹងចង់ដឹងស្ដាប់ទៅយល់អញ្ចឹងមានន័យថាទាំងពីរក្រុមហ្នឹងមួយអ្នកស្ដាប់យល់ក៏គេអាចយល់ខ្លួនគេហើយអាចនិយាយប្រាប់គេបានឬក៏មិននិយាយក៏មិនអីដែរទី2អ្នកដែលស្ដាប់ហើយមានប្រតិកម្មប្រឆាំងហ្នឹងក៏ធ្វើឲ្យឈ្មោះស្មាហ្នឹងឬក៏ពាក្យសម្ដីស្មាហ្នឹងបាន spread ដែរតែអ្នកចំនួនមួយដែលនៅកណ្ដាលឮក៏ឮហើយក៏ហើយយកចិត្តទៅដាក់អានឹងអត់ជួយអីទាំងអស់ជាងការស្ដាប់ក៏ស្ដាប់មិនស្ដាប់ក៏ហីបងើយបើហើនឹងអត់ជួយទេហ្នឹងមួយអ្នកស្ដាប់យល់មួយអ្នកស្ដាប់ឲ្យខឹងអាពីរនឹងអ្នកជួយហ្នឹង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 ថ្ងៃណានោះបងម្នាក់គាត់ប្រាប់ថាអត់ដែលស្គាល់អាត្មានេះឮលំជាកំស្រេងជាអាត្មានោះជាអាត្មាអីចុកក្តាក់ខាំងធាំងហ្មងហើយកាត់រូបអាត្មាដាក់ចឹងហើយដាក់ផ្កាយួនលើចេះទៀតហើយធ្វើភ្នែកអាត្មាក្រហមឯមុខហើយធ្វើឈ្មោះញ៉ាញ់ហ្នឹងក៏អត់ដែរក៏ថាអត់ដែរស្គាល់អាត្មាដល់ពេលឮចុកក្តាក់ធាំងធាំងមើលលោកណាលោកចុកក្តាក់ធាំងធាំងដល់ស្ដាប់យូរទៅគាត់យល់មកជួបអាត្មាក៏ថាគុំបើគាត់នឹងជេរអត់ស្គាល់អាត្មាប៉ុន្តែជោះគេស្គាល់នេះដែលគុណសម្បត្តិដែលគេស្គាល់តែគុណដែលថាព្រះអង្គមានធម៌ពិតហ្នឹងហើយគុណនិយាយហ្នឹងគេបដិសេធថាអីណាធាំងដែរហ្នឹងហើយប៉ុន្តែដល់អ្នកនិយាយអត់តែនិយាយពាក្យថាព្រះអង្គសង្ឃាថាគេស្ដាប់គេអ្នកយល់គេយល់ថានេះជាធម៌ពិតត្រូវហើយណាអញ្ចឹងបានឥឡូវនេះគ្រាន់កណាទៅវិនិច្ឆ័យវិញ
គាត់តែមើលពី 34.5k អូចូលមើលអញ្ចឹងខ្ញុំជាង4ជាង30000នេះណា40000នេះគាត់តាមផ្លែតែមើលជាងគាត់នេះអញ្ចឹងគាត់គេស្រឡាញ់អំពើល្អហ្នឹងហើយគេស្រឡាញ់គុណធម៌ហើយស្អីសុំព្រះអង្គកុំរៀបរៀងអីចង្ការសម្ដែងធម៌បាទសាធុជាវិសេសធម៌ណាដែលពិតធម៌ណាដែលត្រង់ព្រះអង្គសុំមានក្រីក្លាហានសម្ដែងចុះអ្នកស្អប់ក៏មានអ្នកស្រឡាញ់ក៏មានត្រូវណាប៉ុន្តែអំពើល្អតាមតការពីព្រះអង្គចំណិចទី1មួយទៀតកណាវណ្ណាព្រះអង្គថាសូមព្រះអង្គដូចថាកណាដូចថាដូចព្រះអង្គមានកណាបញ្ញត្តិនិងអនុញ្ញាតសូមព្រះអង្គតែព្រះអង្គសំដែងធ្វើឲ្យដល់ព្រះអង្គប្រាប់ថានៅគេហានចេះសូមព្រះអង្គបោះស្រាយអ្វីតែគេអនុញ្ញាតមកវិញបាទពួកគ្នាដែលងងឹតដល់នេះគេហាមមួយគឺអាចអស់ផ្លូវបានហើយបាទដល់ព្រះអង្គសំដែងថានឹងគេហាមប៉ុន្តែគេបើកផ្លូវឲ្យណាយទៅបាទប្រទេសអូស្ត្រាលីគេធ្វើអញ្ចឹងហ្នឹងហើយគេធ្វើផ្លូវគេធ្វើផ្លូវឌីតូឲ្យដែរគេហ្នឹងហើយផ្លូវមិនឲ្យចូលសូម្បីតែមិនឲ្យចូលទេត្រូវកណាស្ដាប់ស្រឡាញ់តែម្សិលមិញព្រះអង្គតែទេហ្នឹងដែលធម្មបត្តិ30គេថានេះគឺអាចស្ដាប់វិញមានន័យច្រើនណាស់បាទថាឧទាហរណ៍ព្រះអង្គថាផ្លែឈើដែលមានគ្រាប់លោកខាន់មិនកើតណាហោះប៉ុន្តែដល់ពេលហើយប៉ុន្តែគេមានថាឥឡូវអ្នកឯងធ្វើរបស់ទៅជារបស់គូមកត្រូវហើយគ្រាន់តែយកឈើស្កែបន្តិចទៅថាព្រះអង្គនេះធ្វើកិច្ចហ្នឹងហើយហ្នឹងហើយហ្នឹងហើយសូមមេត្តាព្រះអង្គយកវិធីហ្នឹងណាហ្នឹងហើយកូនចៅដែលនិយាយចាំថាប្រាស់កូនចៅរងងព្រោះឥឡូវនេះយកដឹងគាត់ថាលឺហាមអីមួយភ័យអត់ទេត្រូវហើយតែខុសទីមួយទៀតដែលកណានៅសូមម្ដងទៀតគឺថាកណាមកឃើញថ្ងៃមិគបូជាឃើញសិទ្ធិអ្នកដែលមានពេលស្លាប់មកណាមិនសំខាន់ទេក្មេងៗហើយនេះទៀតហើយកណាសំខាន់ណាស់នឹងកណាស្គាល់សិទ្ធិអ្នកស្លាប់បាទស្លាប់ទៅស្លាប់ខ្លាចក៏ខ្លាចហ្នឹងហើយណាបាទអ្នកហ្នឹងមកចង់ដឹងធោះតែខ្លាចធោះហ្នឹងហើយនិយាយព្រះអង្គហៅសុំសិលមិនទេជិះធ្វើជិះអើខ្លាចសិលសុំយ៉ាងម៉េចហ្នឹងហើយប៉ុនអញលឹកខ្លាចអញមានប្តីយកទៅសុំសិលមិនទេហ្នឹងហើយហ្នឹងហើយហើយគេច្រើនគេក៏ផ្លាច់ថ្ងៃស្អីថ្ងៃសិលថ្ងៃអីគេនៅពេញបាវថ្ងៃអីហ្នឹងហ្នឹងហើយតាមពិតតើគុនត្រូវប្រាប់គេអារឿងហ្នឹងថាហ្នឹងហើយអានេះធ្វើបានអានេះធ្វើមិនបានគេឲ្យសុំសល5តប្រ5មិនបានហើយណាហ្នឹងហើយហើយតែឯងកាន់អំពើល្អនេះគេសល់ហើយសល់ហ្នឹងដូចយន្តសល់ហោះហើយអញ្ចឹងហ្នឹងហើយគុនស្នាបានណាទៅទីហ្នឹងហ្នឹងហើយបាទហើយគុននិយាយអញ្ចឹងគេស្ដាប់គុនច្រើនណាស់បាទអន់ចិត្តអន់ប្រតិអីព្រោះរ៉ាអ្នកស្ដាប់ក៏ស្ដាប់ច្រើនត្រូវហើយ